សួស្តីអ្នកទាំងអស់គ្នាខ្ញុំសពថ្ងៃពេលដែលទំនេរពីការងារអញ្ចឹងគឺថាខ្ញុំរត់ PassApp ទំនេរអញ្ចឹងពេលល្ងាចនេះទៅរត់លេងទៅជួនកាលអាចបានម្ហូបអីអញ្ចឹងដែរក៏មកតែឧបសគ្គខ្លះដូចថាធ្លាប់ជួបប្រទេសទៅក្នុងភាសារីពោមនុស្សភាសានេះមាសអញ្ចឹងមុនវាផ្ទះច្រើនដូចផ្លូវក៏វាមានច្រើនអញ្ចឹងអ្នកដែលហៅហ្នឹងខ្ញុំក៏ព្យាយាមទៅរកដែរក៏ប៉ុន្តែពត់ពីប្រជុំអីចឹងទៅរកដរនៅតែមិនឃើញទៀតបើអញ្ចឹងខ្ញុំចង់ជាយោបល់ខ្លះប្រហែលជាអាចជួយបានតាមមើលទៅណាតាមមើលទៅឧទាហរណ៍ថានៅកន្លែងនេះខ្ញុំកំពុងតែស្ថិតនៅក្នុងផ្ទះនៅកន្លែងនេះបើសិននេះខ្ញុំចង់ហៅ PassApp ជីយ៉ាងទៅនៅខាងមុខនេះវាមានរបងវាមានស្អីចឹងមិនអាចចូលបានទេបើចឹងត្រូវដាក់ទីតាំងដែលមកយកហ្នឹងគឺខ្ញុំដាក់នៅកណ្ដាលផ្លូវក៏បានដែរសំខាន់វាគឺថាគេនឹងមកដល់កន្លែងហ្នឹងបើសិនយើងដាក់នៅក្នុងផ្ទះដាក់នៅផ្ទះយើងនេះជួនកាលនេះអត់វាអត់មានផ្លូវខ្វាត់ខ្វែងដូចនៅក្នុងទីក្រុងទេបើសិនជានៅក្នុងទីក្រុងផ្លូវខ្វាត់ខ្វែងពេញណាពេញណីអញ្ចឹងជួនកាលគ្នាមកវល់ពីបីជុំនោះទម្រាំថានឹងបានជួបគ្នាទេពីបីដងរមមិនឃើញអញ្ចឹងឧទាហរណ៍ថាបើយើងនៅក្នុងផ្ទះយើងដាក់ទីតាំងឲ្យមកដល់ផ្លូវមកផ្លូវធំមកឬក៏ផ្លូវលំមកដែលគ្នាអាចទៅដល់យើងកំទុកនៅក្នុងទីតាំងក៏របើកអេមមួយចុច pick set pick up ហៅគ្នាគ្នាមកទៀតហៅឡានទៅហៅឡានគ្នាមកអញ្ចឹងគ្នាមកយើងកាគ្នាពងវិញវងតាកតងយើងទម្រាំទៅនឹងបានដែរបើចឹងយើងដាក់ទីតាំងច្បាស់មកមកយកគឺមកយកនៅកន្លែងហ្នឹងបើចឹងយើងហៅក៏ដឹងថាឡានមកច្បាស់ជាឈប់នៅម្ដុំរំហ្នឹងខ្វែហ្នឹងឬមួយម្យ៉ាងទៀតយើងថាមកតិចទៀតហើយកាងារយើងបើចឹងនៅពេលហើយកាងារថាយើងចង់ទៅហូបអីនៅខាងក្រៅចឹងទៅអញ្ចឹងឧទាហរណ៍ថាផ្ទះខ្ញុំនៅម្ដុំចាក់ជុកនេះឥទ្ធិរាប់ទេញនៅម្ដុំនេះចុះនៅឡៃកែងនេះតែឡៃកែងទូចនេះហ្នឹងហើយបើចឹងយើងដាក់រូបមនុស្សពណ៌លឿងហ្នឹងទៅដល់កន្លែងហ្នឹងហើយយើងជិះ set pick up មកជិះ set pick up មកនឹងយើងមើលទៅចង់ជិះឡានជិះម៉ូតូឬក៏ចង់ជិះកង់3ខ្មែរក៏បានដែរហ្នឹងហើយចង់និយាយថាទីតាំងផ្ទះយើងនៅកន្លែងហ្នឹងបើចឹងយើងដាក់ទីតាំងនៅកន្លែងហ្នឹងទៅតុកតុកឬក៏ឡានគេនឹងទៅដល់កន្លែងហ្នឹងបើសិនជាអ្នកផ្ទះយើងនៅកន្លែងហ្នឹងយើងប្រាប់អ្នកផ្ទះយើងឲ្យចាំជិះតុកតុកឬក៏ចាំជិះឡានទៅទីទៀតឡានគឺទៅដល់កន្លែងហ្នឹងហើយនៅពេលដែលយើងហៅហើយគឺថាយើងមើលឃើញរូឡានតលណាត្រលណាអញ្ចឹងនឹងស្រួលពេលដែលហៅហើយយើងអាចគួយដាក់ទូរស័ព្ទមើលគួយតាមដានបានណាឡានទៅដល់នឹងនៅជិតនៅជិតដល់ហើយយើងទៅប្រាប់គ្រួសារយើងថាអញ្ចឹងមកឡានឬក៏ម៉ូតូហ្នឹងទៅជិតដល់ហើយចឹងពេលដែលទៅដល់ហើយហ្នឹងឡើងជិះហើយហ្នឹងចាំឲ្យគាត់ត្រឡប់មកយកយើងវិញនៅកន្លែងដែលយើងធ្វើការនេះកន្លែងដែលខ្ញុំពោធ្វើការនេះក្រោយមកចាំយើងជុំគ្នាថាទៅលេងទៅហូបអីនោះណាឬក៏ទៅណាចង់ទិញតណាតណីឬក៏ថាចង់ចេញមកពោចន្ទងមកនេះសារបុយទាឡើងមកពលលានយន្តហោះអន្តរជាតិរំពេញអីអញ្ចឹងមក
នឹងក្រោយពីពេលដែលយើងបានជួបគ្នាហើយនេះកន្លែងខ្ញុំនៅនេះចង់រកខ្លួនឯងចង់ឃើញចំណាក់កន្លែងខ្ញុំធ្វើការនៅនេះហើយផ្ទះនៅកន្លែងនេះយើងមិនមែនថាទៅហៅនឹងតែមករកយើងទេយើងអាចកំណត់ឲ្យ password ហ្នឹងឡានឬក៏ម៉ូតូ password ហ្នឹងទៅយកនៅកន្លែងផ្សេងបានអត់បញ្ហាទេគឺទៅយកបានហ្នឹងហើយនៅពេលដែលគាត់ទៅយកហើយនៅកន្លែងនេះមិញទៅយកហើយពេលដែលហៅតែយក set pick up ហើយហ្នឹងវាថាយើងជិះឡានចុះទៅលេខនេះ on អាហ្នឹងវាមានចឹង pick up location ពី on map គេចុចហើយបើចឹងយើង add drop off នោះមួយទៀតឧទាហរណ៍ថាយើងចង់ទៅលេង eon eon more than sok បើចឹងពីកន្លែងផ្ទះយើងទៅដល់ eon more than sok ហ្នឹងតម្លៃប្រហែលនេះតម្លៃប្រហែលជា 23,200 នេះមានតម្លៃប្រហែលហែលស្រាប់បើចឹងជិះពនីតទៅអាចថាពីចាក់ជោគទៅត្រង់ខ្សែសុកហ្នឹងអ៊ីអនខ្សែសុកអាចថាអស់30,000ឬក៏30,000ឬក៏មកដល់30,000មកបើចឹងមិនថាយើងដាក់ទីតាំងដែលយើង drop off ដែលយើងចុះហើយហ្នឹងគេថាគេអាចចំងាយវាប្រហែលប្រហែលហ្នឹងទៅដល់គេឃើញថា28,000 29,000អញ្ចឹងយើងកាយវាអាចលើសខ្វះទីទួចនេះទៅអាស្រ័យលើផ្លូវវាងផ្លូវអីអាចទៅតាមនឹងទៀតបាទហ្នឹងតែប៉ុណ្្នឹងសំខាន់វាចង់ប្រាប់ថាបើយើងហៅយើងដាក់ទីតាំងដែលមកយកហ្នឹងគឺយើងកំដាក់ក្នុងផ្ទះយើងចង់ប្រាប់ថាអញ្ចឹងទីឥឡូវនេះខ្ញុំនៅកន្លែងនេះនៅក្នុងនេះបើចឹងយើងដាក់ទីតាំងដាក់ចំផ្លូវធំមកដាក់ចំកន្លែងដែលមានផ្លូវដើម្បីឲ្យគ្នាទៅនឹងស្រួលគ្នាវាមិនមែនដឹងគ្រប់កន្លែងទាំងអស់ទេគ្នាពឹងទៅលើ map ពឹងទៅលើកម្មវិធី Waze កម្មវិធីជំនួយផ្សេងៗដើម្បីទៅដល់ទីតាំងអ្នកដែលហៅបើចឹងគ្នាក៏ព្យាយាមអស់លទ្ធភាពដែរបើចឹងសូមសំណពរដល់អ្នកហៅហ្នឹងអឺយល់ពីអារម្មណ៍អ្នកដែលទៅដឹកគ្នាផងជួយការគ្នាពីប្រជុំពីបីប្រាប់ផ្លូវវាលចេះមិនសូវអីប៉ុន្មានទេហើយយើងហៅហ្នឹងគឺថាយើងមើលឃើញទុកទុកវារត់ដល់ណាដល់ណាចឹងណានេះតោលហូតទាំងទៅនេះរូបមក password នេះគឺបញ្ជាក់ហ្នឹងបើចឹងវាចេះតែរត់តោតោចឹងគេហៅគឺវាចេះតែតោចឹងតោលហូតដល់ទីតាំងយើងចឹងមកឃើញចិត្តដល់ហើយយើងកាយយើងអាចចេញមកចាំមុនមកចាំបីកុំឲ្យគ្នាជួបកាសគ្នាទៅដល់ហើយមកតែមិនដឹងជាយើងនៅនឹងឬក៏អត់នៅឆ្ងាយឬក៏នៅជិតចឹងវាកាសអាចច្រឡំណាច្រឡំផ្លូវឆ្លងអីទៅបើថាឃើញទៅចិត្តដល់ហើយយើងអាចចេញមកចាំមុខលើកដៃហៅទីចឹងនោះដើម្បីឲ្យគ្នាមានការជឿជាក់ទីនៅក្នុងខ្លួនហ្នឹងបាទនឹងចូលរួមជាយោបល់